ជម្រាបសួរក៏ដូចជាសួស្តីទៅដល់បងប្អូននៅរៀនថ្នាក់ទី9ទាំងអស់ជួយជាមួយអ្នកគ្រូនៅមុខវិជ្ជាភូមិវិជ្ជាចំពោះទី2ប្រទេសមួយចំនួននៃអាស៊ីមេរៀនទី2ប្រទេសម៉ាឡេស៊ីចំណុចទី1ស្ថានភាពប្រជាជនម៉ាឡេស៊ីទំព័រទី58ចំណុច 1.2 ទម្រង់ប្រជាជនអូខេអញ្ចឹងគេការប្រទេសកាលពីសប្តាហ៍មុនមួយសំណួរសួរថាតាប្រជាជនម៉ាឡេស៊ីជាជនរស់នៅតំបន់ណាព្រោះអ្វីអញ្ចឹងប្រជាជនម៉ាឡេស៊ីជាជនរស់នៅតំបន់អូបាទ្វីបឬម៉ាឡេស៊ីខាងលិចព្រោះទីនោះមានហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចរីចម្រើននិងសម្បូរបែបជាងពលគឺសកម្មភាពសេដ្ឋកិច្ចនយោបាយវប្បធម៌ប្រមូលផ្ដុំខ្លាំងតែលើឧបទ្វីបប៉ុណ្ណោះអូខេឥឡូវពន្យល់ក្រឡេកមកមើលរូបភាពមួយនេះវិញគឺជារូបភាពអ្វីដែរហើយរូបភាពនេះបង្ហាញពីអ្វីដែរចារូបភាពនេះបង្ហាញអំពីប្រជាជនម៉ាឡេស៊ីដែលសារតែយើងមើលតាមរយៈតុងជាតិគឺយើងឃើញមានគូតុងជាតិហើយក៏មានការតុងជាតិនៃប្រទេសម៉ាឡេស៊ីដែរចិត្តភាពនេះគឺជារូបភាពប្រជាជនយុវជនរបស់ប្រទេសម៉ាឡេស៊ីចាយើងចូលទៅដល់មេរៀនយើងសម្រាប់ថ្ងៃនេះចំណុចទី1ស្ថានភាពប្រជាជនម៉ាឡេស៊ី 1.2 ទម្រង់ប្រជាជនអូខេចំពោះធម្មណងមេរៀនយើងគឺចង់ឲ្យយើងរៀនរំពីស្ថានភាពប្រជាជនប្រព័ន្ធនយោបាយនិងសេដ្ឋកិច្ចរបស់ប្រទេសម៉ាឡេស៊ីអូខេអញ្ចឹងវាក៏ជាប្រជាជនរបស់ម៉ាឡេស៊ីដែរវាយើងមើលទៅតាមការស្លៀកពាក់មានហាក់ដូចជាជនជាតិម៉ាឡេស៊ីហ្នឹងមានហាក់ដូចជាជនជាតិផ្សេងគ្នាមានក្រុមចម្រុះដោយក្រុមជនជាតិអូខេអញ្ចឹងពញោពាកមានពាកឧស្សាហកម្មបច្ចេកវិទ្យាខ្ពស់ឬក៏គេអាចហៅថាឧស្សាហកម្មបញ្ញាឧស្សាហកម្មរូបធាតុប្រភេទឬក៏ឧស្សាហកម្មស្រួចស្រាលគឺជាប្រភេទឧស្សាហកម្មទំនើបបំផុតដែលផលិតមុខទំនិញដែលទាមទារជំនាញខ្ពស់នៃក្រុមកម្មករការសិក្សាស្រាវជ្រាវជាមុនការផ្សំខ្លួនទៅនឹងបំលាស់បដូរថេនិងឆាប់រហ័សនៃផ្នែកបច្ចេកវិទ្យាសវត្ថកម្មចឹងសវត្ថកម្មមានន័យថាការធ្វើឲ្យកាន់តែល្អប្រសើរឡើងសារីអាគឺជាច្បាប់អ៊ីស្លាមយកចេញពីគម្ពីរកូរ៉ាននិងប្រពៃណីអ៊ីស្លាមមួយជួយពីតម្រងប្រជាជនចឹងតម្រងប្រជាជនតាមអាយុនៃប្រជាជនម៉ាឡេស៊ីនៅឆ្នាំ2009មានក្រុមអាយុ0ទៅដល់14ឆ្នាំគឺមានចំនួន 31.4%ហើយក្នុងចំណោមនឹងកុមារាមានចំនួន4,153,621នាក់កុមារីមានចំនួន3,914,662នាក់គឺឃើញថាកុមារាគឺមានចំនួនច្រើនជាងកុមារីក្រុមអាយុចាប់ពី15ដល់64ឆ្នាំគឺមានចំនួន 63.6% បុរសមានចំនួន8,210,373នាក់ស្ត្រីមានចំនួន8,143,143នាក់ប្រហែលគ្នាហើយចំពោះក្រុមអាយុ65ឆ្នាំឡើងវិញគឺស្មើនឹង 5% គឺមានតិចក្រុមមនុស្សចាស់គឺមានតិចមែនតើនៅប្រទេសម៉ាឡេស៊ីហើយបរិមាណមានចំនួន569,245នាក់ស្ត្រីមានចំនួន724,575នាក់អញ្ចឹងបើតាមទម្រង់ប្រជាជនយើងឃើញថាទម្រង់ប្រជាជនម៉ាឡេស៊ីទម្រង់ក្រមវ័យពលកម្មចាប់ពីអាយុ15ដល់64ឆ្នាំគឺមានច្រើនជាងគេបន្តមកទៀតគឺវ័យកុមារគឺមានតែ31.4%ហើយនឹងវ័យមនុស្សចាស់គឺមានតិចជាងគេគឺមានតែ5%ប៉ុណ្ណោះចា៎តាមអត្រាខាងលើគេអាចនិយាយបានថាប្រជាជនម៉ាឡេស៊ីនៅមានទម្រង់ក្មេងនៅឡើយពោលគឺចំនួនកុមារមានអត្រាខ្ពស់ដល់ទៅ 31.4% ធៀបទៅនឹងប្រទេសអភិវឌ្ឍន៍ដូចជាជប៉ុនមានត្រឹមតែ 13.5% សហភាពអឺរ៉ុបមានត្រឹមតែ 15.44% ប៉ុណ្ណោះបាទនិយាយអំពីប្រជាទម្រង់តាមភេទវិញឃើញថាប្រជាជនម៉ាឡេស៊ីមានអត្រាភេទដូចខាងក្រោមទារកទើបតែកើតមានចំនួន 1.7 ទារកទារិកា
Crom yut a pram chnam, mui bi promo pit roi comara comarae. La pram da house of bun chnam, mui bi son mui pit roi baras tray. House of ram chnam lang, mien son which is a bun baras tray. Pritchin sarop mien chim noon, mui chit son mui baras tray. តាមរយៈអត្រាភេទនេះប្រទេសម៉ាឡេស៊ីមានចំនួនបរិសុទ្ធច្រើនជាងស្ត្រីផ្ទុយពីប្រទេសខ្លះទៀតនៃអាស៊ីអាគ្នេយ៍នៅក្នុងទ្វីបអាស៊ីដែលចំនួនស្ត្រីតែងមានច្រើនជាងបរិសុទ្ធចំណែកសូចនាករប្រជាសាស្ត្រផ្សេងៗទៀតរបស់ប្រទេសម៉ាឡេស៊ីមានអត្រាជាប្រមាណ 2.2% អត្រាអក្រភាពមាន86.2%គឺអត្រាអ្នកចេះអក្សរគឺមានគូសំដែរប្រជាជនទីក្រុងនៅម៉ាឡេស៊ីមានចិត្តសភារនៃប្រជាជនសរុបឆ្នាំ2008ចំពោះអ្នកកាន់សាសនាវិញអ៊ីស្លាមមានតែជនជាតិចិននឹងក៏ទៅជិតកាន់នឹងគឺមានចំនួន2.6%ហើយនឹងផ្សេងទៀតនឹងមានចំនួន1.6%ហើយនឹងអ្នកគ្មានសាសនាមានចំនួនសូន្យ2.6%ភាសាប្រើផ្លូវការគឺភាសាបាហាសាម៉ាឡេក្រៅពីនេះមានភាសាអង់គ្លេសចិនតាមុលតេលីគូម៉ាឡាយ៉ាតាំបញ្ញាបីថៃនៅប្រទេសម៉ាឡេស៊ីខាងកើតមានភាសាអ្នកស្រុកអាចជាច្រើនសំខាន់ជាងគេគឺភាសាអ៊ីបងនិងភាសានឹងកាដាសង់តើប្រជាជនម៉ាឡេស៊ីប្រើប្រាស់ភាសាអ្វីជាផ្លូវការក្រៅពីភាសា
ចឹងគេប្រើប្រាស់ភាសាបាហាសាម៉ាឡេជាភាសាផ្លូវការហើយក្រៅពីភាសាផ្លូវការមានភាសាអង់គ្លេសចិនតាមើលតលេគូម៉ាឡាយ៉ាឡាំបញ្ជាបេថៃនិងមានភាសាអ្នកស្រុកអាយដូចជាភាសាអ៊ីបងនិងកាដាសង់តាប្រជាជនម៉ាឡេស៊ីមានតម្រងតាមអាយុនិងតាមភេទដូចម្ដេចអញ្ចឹងមានតម្រងតាមអាយុគឺប្រជាជនម៉ាឡេស៊ីនឹងមានតម្រងថ្មីនៅឡើយគឺមានអត្រាកុមារខ្ពស់តាមភេទប្រជាជនម៉ាឡេស៊ីមានចំនួនបុរសច្រើនជាងស្ត្រីជននិយាយអំពីសុចនាករប្រជាជនម៉ាឡេស៊ីជាសុចនាករនឹងគេចង់ឲ្យយើងនិយាយអំពីពីខ្លះនិយាយអំពីអត្រាជាតិប្រមាណអត្រាមរណៈប្រមាណសង្ឃឹមរស់ជាដើមហេអញ្ចឹងមានដូចជាអត្រាជាតិប្រមាណ22%អត្រាមរណៈប្រមាណ50%អត្រាកណ្ដាលប្រជាជនគឺមាន 1.72% អត្រាមរណៈកុមារមាន 1.58% អត្រាភាពបង្កកំណើតមាន 2.94 85%អត្រាអក្ខរភាពមាន 88.7% អត្រាសង្ឃឹមរស់ពីកំណើតមានរហូតដល់ 73.29 ឆ្នាំអូខេតាប្រជាជនម៉ាឡេស៊ីនិយមកាន់សាសនាអ្វីខ្លះជាងតាមរយៈមេរៀនជាងដឹងហើយថាប្រជាជនម៉ាឡេស៊ីនិយមកាន់សាសនាមានសាសនាផ្សេងៗគ្នាច្រើនហើយភាគច្រើននោះគឺជាអ្នកកាន់សាសនាអ៊ីស្លាមតមកទៀតគឺពុទ្ធសាសនាគ្រីស្ទសាសនាហិណ្ឌូសាសនាហុងគីនិយមតានិយមហើយនិងផ្សេងៗទៀតអូខេអញ្ចឹងមេរៀនយើងថ្ងៃនេះចាប់តែប៉ុណ្ណេះសូមបងប្អូនលើកសិភៅបិចកត់ថ្ងៃខែហើយយើងចម្លងចំណុចជើងមេរៀនចំណុចទី1 1.2 ជើងក្នុងសភៅអញ្ចឹងពេលយើងរៀនហើយយើងក៏អាសាកត់ត្រាដើម្បីយើងរត់តែចង់ចាំមេរៀនយើងបានល្អទៀតអូខេហើយនេះគឺជាមេរៀនសង្ខេបអូខេអញ្ចឹងបងប្អូនសរសេរមេរៀនសង្ខេបជើងក្នុងសភៅផងបន្តមេរៀនសង្ខេប
យើងក៏មាននៅសំណុំកិច្ចការផ្ទះអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចមួយនេះគឺកិច្ចការផ្ទះកុំភ្លេចធ្វើកិច្ចការផ្ទះហើយផ្ញើតាម Telegram ឲ្យអ្នកគ្រូដើម្បីអ្នកគ្រូដាក់ពិន្ទុឲ្យចាអរគុណទាំងអស់គ្នាអញ្ចឹងសូមអរគុណដែលទាំងអស់គ្នាបានយកចិត្តទុកដាក់ចាសូមអរគុណបងប្អូនទាំងឡាយដែលបានយកចិត្តទុកដាក់ក្នុងការរៀនសូត្រក្នុងការស្ដាប់ទាំងអស់គ្នាចាសូមអរគុណហើយជួបគ្នាជាមួយអ្នកគ្រូនៅសប្តាហ៍ក្រោយនៅមេរៀនថ្មីទៀតចាអរគុណជំរាបលា